តោះអូខេជម្រាបសួរហើយក៏សួស្តីទៅកាន់អ្នកទាំងអស់គ្នាថ្ងៃនេះផងដែរខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅបោះតង់នៅកន្លែងមួយដែលទៀះគេបោះបង់ចោលនៅឯជើងភូមិរបស់ខ្ញុំបាទតែម្ដងគឺថាទៀះក្នុងវេទនងពេកហើយខ្ញុំក៏វិលត្រឡប់មកតាមសន្យាដែលខ្ញុំផុសរូបភាពពីភាសាមិញឥឡូវខ្ញុំមកបោះតង់ពិតប្រាកដហើយឲ្យអ្នកទាំងអស់គ្នាមើលថាទៀះនឹងវាមានអ្វីចម្លែកខ្លះប៉ុន្តែទៀះនឹងមើលទៅតំណងមែនតើអ្នកទាំងអស់គ្នាទៀះនឹងវាពីរជាប់គ្នាហើយទៀះមួយមានចន្ទើចំណែកឯទៀះមួយទៀតអត់មានចន្ទើទេហើយក៏វាទ្វារចង្ហោចោលអញ្ចឹងទៅឯទៀះមួយនឹងក៏គេកាប់សោចោលហើយចំណែកដំណាំដាំដើមឈើវិញឃើញថាមានតាំងពីដើមច័ន្ទដើមស្វាយដើមដូងអូឃើញថាមានក្រូចខ្លង់ក្រូចអីអូមានគ្រប់រសជាតិហ្មងគ្រប់រសជាតិច្រឡំគ្រប់រសជាតិទៀតហើយគឺគ្រប់ដំណាំដាំដោះហើយឃើញមកទៀះនឹងវិញឃើញថាតំណងមែនតើវាមានអាប្លោះដែលអញ្ជាងវាបាក់ហ្នឹងខ្ញុំក៏ថតឲ្យអ្នកទាំងអស់គ្នាមើលទៅខ្ញុំមិនហ៊ានចូលទៅក្នុងនឹងទេចាំព្រឹកបានថតអ្នកទាំងអស់គ្នាមើលបន្ទាប់មកខ្ញុំក៏ទៅដើររត់ជីកកង្កែបជីកក្តាមដើម្បីយកមកធ្វើម្ហូបល្ងាចនេះសង្ឃឹមថានឹងបានទៅចោះក៏ប៉ុន្តែចាំមើលជាក់ស្ដែងអ្នកទាំងអស់គ្នាពួកអីយកមានយកម្ហូបយកអ្វីទៅទាំងអស់យើងត្រៀមតែគ្រឿងទេហើយក៏យើងរំពឹងថានឹងបានយកមកធ្វើម្ហូបហើយយើងកាប់ពីកន្លែងមួយទៅកន្លែងមួយគឺថាមេឃវាភ្លៀងມັນជាច្រើនប្រមាណទេដីក៏វារឹងដែរហើយកាប់ក៏ពិបាកហើយរុនក៏ទុយទុយបានតែកង្កែបទុយទុយហើយកង្កែបក្តាមទុយទុយអាកង្កែបក្តាមអាធំធំអត់មានអត់អីសោះបានតែក្តាមក៏មិនបញ្ហាទេយកមកធ្វើម្ហូបអីទៅវាក្តាមវាទុយពេកណាមួយវាបានតិចតិចហើយក៏នោះកាប់ផងកាយផងឃើញថាដីវារឹងផងអូទ្រាំតបានមួយមួយអ្នកទាំងអស់គ្នាក៏វាពិបាកគូសមដែរក៏មិនអីទេពួកអីយើងធ្លាប់ពីក្មេងយើងដើរកាប់អញ្ចឹងដែរពីក្មេងកំសត់អត់ក្រដើរកាប់កែបកាប់ក្តាមស៊ីហើយដូចថានឹងនៅស្រុកស្រែទូបីជាអត់លុយឬក៏អត់មានអ្វីក៏យើងដើរតាមវាលស្រែចាប់ត្រីចាប់កែបក្តាមក៏បានយកធ្វើម្ហូបដែរហើយបន្ទាប់មកយើងក៏ដើរកាប់ទៀតឯអ្នកទាំងអស់គ្នាឃើញណាអាកន្លែងនឹងវារុនច្រើនមែនតើបើថារុនតិចតូចឲ្យបានតាក្តាមតិចតូចតូចពេកតូចឡើងយើងធ្វើម្ហូបកាត់បន្ទប់មកក៏នាំគ្នាដូរកន្លែងទៅកន្លែងផ្សេងទៀតឃើញថាកន្លែងនឹងវាអត់បានមិនដឹងជាអ្ហ្មិចយើងមិនដឹងទេហើយយើងក៏ដូរទៅមួយស្រែស្រែណាដែលមានដកទឹកដកអីហើយមកដល់កន្លែងនឹងឃើញថារុនធំមែនតើទៅនងមានកែបក៏ប៉ុន្តែម៉ែអូជ្រៅថាលិចលូកឡើងអស់ដៃគាត់អីនៅតែមកដល់រុនទៀតហើយអាចប់នោះក៏កាប់បានទៀតដល់ពេលវារុនជ្រៅពេកចុះតួជនិចហើយយើងអត់បានយកជនិចមកផងទៅមកអត់បានកែបទេឃើញថាការងាររបស់យើងថ្ងៃហ្នឹងគឺបរាជ័យហើយអត់មានអីហូបទេមកហូបថ្ងៃហ្នឹងក៏មិនជាបញ្ហាទេពួកអីយើងនៅចិត្តជើងភូមិនៅឡើយជិះម៉ូតូត្រឡប់ទៅទិញត្រីខបាន2កំប៉ុងមកដើម្បីយកមកធ្វើម្ហូបល្ងាចនេះពួកអីបន្លែប្លុកអីយើងត្រៀមហើយអស់ហើយហើយមកដល់កន្លែងគឺយប់ល្មមយើងរៀបចំបាយរៀបចំតង់រៀបចំជើងម៉ាដើម្បីយើងដេកយប់នេះណាធ្វើម្ហូបធ្វើអីចឹងទៅហើយអ្នកទាំងអស់គ្នាមើលតំណងមែនតើអាកន្លែងហ្នឹងណាហើយទៅទៅរៀបចំអីវ៉ាន់មកក៏មកធ្វើម្ហូបដាំបាយបដាធ្វើម្ហូបបដាគេថាគ្មានអីច្រើនទេមានតែឆាត្រីខហើយនឹងបន្លែប្លុកបន្លំបកៅប្លុកប្លុកទេដើម្បីឲ្យចែកមួយពេលហ្នឹងគឺបានហើយហើយតែទិដ្ឋភាពអាពេលហ្នឹងគឺអែមមែនតើអ្នកទាំងអស់គ្នាអើយសុំតែអាពេលថតថតចឹងធ្លុកមកពីក្រោយអីមិនដឹងយាយ៉ាងម៉េចទេពីនេះអស់ព្រោះតែមិនអីទេមិនអើយគ្មានអីគួរឲ្យអស្ចារ្យទីខ្មោចគួរអីខ្មោចគ្មានរូបរាងខ្ញុំក៏អសារនិយាយចឹងដែរវាមិនអាចធ្វើអីឲ្យយើងបានទេហ្នឹងហើយយើងក៏ធ្វើម្ហូប
គេថាឆាត្រីខក៏គ្មានអីប្របាកអីអ្នកទាំងអស់គ្នាហាន់តែខ្ទឹមហើយនឹងដាក់ខ្លាញ់ដាក់អីមកយើងកំពុងខ្ទឹមហើយយើងដាក់បន្លែដាក់ត្រីខដាក់អំបិលស្ករប៊ីចេងថែមតិចតួចទៅក៏វាបានមកហូបអីរួចមកពេលហ្នឹងគេថាទៅពីរអ្នកបងថើគេទៅភ្នំអស់ចង់ទៅដែរតែអត់បានទៅទាំងគេមានអីនឹកឃើញបោះតង់អាកន្លែងហ្នឹងទៅតែពីរអ្នកមកទៅហើយទិដ្ឋភាពកន្លែងហ្នឹងអែមតែអ្នកទាំងអស់គ្នាអាពេលយប់អូកុំអាមេឃខ្យល់វារោភ្លៀងហ៎អានិយាយពីផ្លែដូងផ្លែស្វាយផ្លែថ្នោតវាធ្លាក់ទីទឹបទីទឹបមិនថាខ្ញុំថាបើសិនជាអ្នកខ្លាចខ្មោចវិញដឹងតែរត់ហ្មងខ្ញុំជឿទៅនាម 100% ហើយថាវាប្រុងប្រៅអាមេឃឈើពុកវាបាក់ផងអីផងគាត់និយាយអាពេលហ្នឹងព្រឺក្បាលបាត់ហើយអាពីក្បាលល្ងាចហ្នឹងព្រឺដែរអ្នកទាំងអស់គ្នាគាត់ថាអាយ៉ាដូចមិនសូវស្រួលសោះអាសំឡេងកូនសត្វហ៎ខ្ញុំជឿថាសត្វខ្ញុំគិតថាខ្មោចទេវាដើរលឺស្រឹបស្រឹបប្រោកប្រោកអីចឹងណាហើយលឺទេក៏លឺកដៅលឺអីប៉ុន្តែឡើងទៅមើលពេលព្រឹកឃើញមានអីសោះក៏ប៉ុន្តែមិនមែនជាបញ្ហាខ្ញុំគិតថាគ្មានខ្មោចអីទេទោះបីជាខ្មោចក៏វាធ្វើអីយើងកើតនឹងដូចខ្ញុំថាវាគ្មានរូបរាងហើយវាធ្វើអីយើងមិនកើតទេយកខ្មោចក៏ខ្មោចទៅគិតអីចឹងណាហើយនេះធ្វើមហូបបដើគួយគុណទេសភាពបដើទៅហើយបន្ទាប់ពីមហូបយើងក៏ចែនមកកត់នំភ្នាក់ដាក់ទៅអូឃើញថាជាតិមែនតើអ្នកទាំងអស់គ្នាឆាត្រីខជាមួយបន្លែអីអូយកប់សេរីហ្មងហើយតពីអ្នកអញ្ចឹងគេថាអែមហ្មងណាគេថាមានអ្នកសុំទៅដែរប៉ុន្តែអត់ឲ្យទៅទេខ្ញុំថាបើជាយើងទៅគ្នាច្រើននេះខ្លាចគេថាអូយយើងខ្លាចខ្មោចទៅដឹងនោះគ្នាទៅគ្នាច្រើនតាមពិតខ្ញុំប្រុងទៅតែម្នាក់ឯងទេប៉ុន្តែបងថលគាត់មកទេខ្ញុំរមមអស់បានពីអ្នកបងថលទៅតែហ្មងទៅពីរអ្នកហ្មងទេហើយថតទាំងពីរអ្នកទៅហើយកន្លែងនឹងកត់នោមគ្នាហូបបាយហូបទឹកហើយក៏យប់ឲ្យថាអូកន្លែងនេះទាំងអស់គ្នាអែមមិនតែមើលពីចង្អាយទៅគួរឲ្យព្រឺព្រួយឃើញអាសមោលចេះទៅលើទៀះគេធំមែនតើគួរឃើញសមោលខ្លួនឯងសំខ្លាចមែនតើគេថាវាតំណងទៀះហ្នឹងទៀះហ្នឹងវាប្រវត្តិយូរលង់ណាស់ហើយតាំងពីសម័យបុរាណក្រោយពីពលពតអ្នកសុកអ្នកភូមិគាត់នោមគ្នាទៅធ្វើទៀះនៅហ្នឹងហើយគេនេះគេធ្វើក្បឿងធ្វើអិតណាពួកអីម្ដុំគេមានដីអិតទៅក្នុងគ្នាតែបោះតែបោះនឹងទៅធ្វើទៀះនៅកន្លែងហ្នឹងហើយដើម្បីនឹងធ្វើអិតធ្វើក្បឿងសម័យមុនអាក្បឿងសម័យការ៉ូសម័យហ្នឹងទាន់ចូលមកដល់ចឹងគេនោះគ្នាអាហ្នឹងទៅបីអាទៀះខ្ញុំបច្ចុប្បន្នក៏ប្រើពីកន្លែងហ្នឹងដែរទិញមកពីកន្លែងហ្នឹងហើយបន្ទាប់ពីយើងហូបបាយមកក៏យើងនោះគ្នាអង្គុយលេងបន្ទោសម៉ែម៉េចអឺលលឹមតិចតិចស្មានតែហើយអូមកទៅភ្លៀងជុកបើភ្លៀងគ្មានតែបានដេកទេយកដឹងណាមួយទៀះនឹងវាលិចទៀតលិចមើលទៅអត់ទៅនងបានដេកតែមានអ្នកណានោមគ្នារើអីវ៉ាន់ចូលហើយក៏បន្ទាប់មកក៏មេឃអត់ភ្លៀងមេឃនេះសាំមែនតើចេះប្រែងទៀតឥឡូវរើអីវ៉ាន់ទៅត្រួមតាហើយអីវ៉ាន់ដូចឋានអាកពេកកប៉ុកគេសាំឲ្យញ៉ាំច្រើនអូយយាយថ្ងៃមែនតើឃើញអីវ៉ាន់អ្នកបោះតង់អញ្ចឹងមែនអ្នកទាំងអស់គ្នាអ្នកបងប្អូនយើងណាដែលធ្លាប់បោះតង់គាត់ដឹងគាត់យល់លេខអាអីវ៉ាន់កពេកកប៉ុកវាសំញាំច្រើនណាបន្ទាប់ពីមេឃវារោភ្លៀងហើយវាក៏ឈប់ភ្លៀងវិញក៏នាំគ្នារើអីវ៉ាន់ចេញពីក្រោមទៀះមកក៏នាំគ្នាមកដេកក្រៅវិញពួកអីដេកក្រោមទៀះវាស្អស់ដេកក្រៅទៅបានខ្ចូលបានអីខ្លួនលហើយយើងដេកលក់ទៅណាហើយទៅ Good night អ្នកទាំងអស់គ្នាសង្ឃឹមថាយប់នឹងអត់មានអ្វីកើតឡើងទេហើយក៏បងថើគាត់អត់ចូលដេកជាមួយខ្ញុំខ្ញុំស្មានតែគាត់ហើយដេកលេងក្រោមផ្ទះនឹងសិនហើយគាត់យកជ្រៅគាត់មកដេកជាមួយខ្ញុំមានឯណាបុកខែគាត់ដេកនឹងទល់ភ្លឺទៅហ្មងបាយបាយ
ហ្នឹងចូលដេកហើយចាំមើលព្រឹកជួបគ្នាឥឡូវព្រឹកវិញទៀតហើយសកម្មភាពពេលយប់អត់បានថតទេហេតុអីអត់បានថតគឺយើងដេកអីមានបើថាថតអីយើងទៀតបើថាបានថតគឺចម្លែកមានតែខ្មោចវិញនេះហ្នឹងដូចឃើញយើងគ្មានអ្វីកើតឡើងទេគឺថាដេកលក់ស្រួលមែនតើហើយមិនអត់ភ្លៀងទៀតបើមិនភ្លៀងនេះឆ្វេឆ្វាយពេញមួយនឹងអីហ្នឹងហើយតង់មួយដេកតែឯងហិញខ្ញុំទៅសើបងធើគាត់ហ៊ានដេកក្រោមផ្ទះតែឯងដេកអានរឹងណានរឹងនឹងគួរឲ្យខ្លាចទៀតអ្នកទាំងអស់គ្នាអើយលេងរឹងលេងដាក់ពូលប៉ប៉ិនមេដៃធ្វើខ្សែរឹងអត់គួរនឹងឃើញខ្សែពូនឹងខ្ញុំសម័យឃើញអាអ្នកដែលធ្វើអត្តឃាតខ្លួនឯងដោយការចងកកណាគាត់ដេកនឹងខ្ញុំមិនឃើញនឹងទៅសម័យដល់អតិថិភាពនឹងគួរឃើញខ្សែពូខ្ញុំព្រឹកព្រួយថាគឺថាគាត់សបែនស្រួលមែនតើអត់ទួនភ្ញាក់ណាតួឲ្យយំហៅបានងើបជប់នឹងដេកហើយមុខអត់ខំទេបានប្រកាត់ភ្លើងបានអីហើយខ្ញុំក៏សម្រេចចិត្តឡើងទៅលើផ្ទះដើម្បីថតឲ្យអ្នកទាំងអស់គ្នាមើលពីសកម្មភាពលើផ្ទះអាស្វាយនោះក៏ជ្រុះវាខ្ចូលយប់មិញជ្រុះលឹងគេជ្រុំពេញមកទឹកពេញមកដីហ្នឹងហើយអត់បានជ្រុះយកមកហូបទេពួកអីបញ្ញាមកកាងារផ្ទះដែរឥឡូវយើងឡើងទៅទៅមើលលើផ្ទះឃើញថាវាយ៉ាងម៉េចទិដ្ឋភាពលើផ្ទះយ៉ាងម៉េចអីយ៉ាងម៉េចហើយគ្មានអីទេអ្នកទាំងអស់គ្នាឡើងទៅក៏ឃើញតែសម្ភារៈចាស់ចាស់គេបោះចោលហើយណាមើលទៅដូចគេហៅសវកកដៅតែពុកកដៅមែនហ្នឹងមានតែគ្របស្វាយលើនោះសัตว์កប្រកសัตว์កដៅវាយុទ្ធស៊ីអញ្ចឹងទៅវាចោលសវកលឹងទៅចានបាយឃើញថាវាមានតែអសម្ភារៈឲ្យចាស់បុរាណណាមានអាទូសោមានជើងម៉ៅអូខ្ញុំខាន់ឃើញយូរអាហ្នឹងតាំងពីចំនួនខ្ញុំនៅក្មេងៗគឺមានកស៊ូមានអីអញ្ចឹងទៅអាទូសោហ្នឹងចាប់យកយូរណាស់យូរណាស់ហើយផ្ទះហ្នឹងក៏គេបោះចោលបោះបងចោលយូរដែរដូចអ្នកទាំងអស់គ្នាឃើញចឹងគឺថាសម្ភារៈមានឃើញថាចាស់ចាស់លឹងសូម្បីតែដែកក៏ពុកក៏លួយអស់ដែរហើយជើងម៉ាជើងអីមើលទៅគិតឃើញខ្សែពួរខ្ញុំគ្រាន់ឃើញខ្សែពួរខ្ញុំសម័យដល់ឡាអាគេធ្វើគិតខ្លួនឯងទៅមកឥឡូវយើងមកមើលអាចក្រានបាយមានតាំងពីដូងទៀតដូចមានអ្នកយកផ្លែដូងទៅទុកប្រហែលជីវិតធ្លាក់មកពីលើហ្នឹងខ្ញុំបានមើលតបូលមានដូងមានក្អមនិយាយចំទៅឲ្យទៅផ្ទះបុរាណផ្ទះចាស់ចាស់ដឹងតែមានក្អមនៅជាប់ផ្ទះហ្មងដូចទៅអាកាលទៅភ្នំកវាយថ្ងៃមុនទៅមើលផ្ទះហ្នឹងក៏មានក្អមដែរបន្ទាប់មកក៏នាំគ្នាមកដាក់មីដាក់កាហ្វេមកដើម្បីអាហារសម្រន់រៀបចំឲ្យវ៉ាន់ត្រឡប់ទៅផ្ទះវិញហើយបងថែលហ្នឹងហូបមីហើយហើយទៅលពឹសដៃដើរទៅឃើញអាខ្មុំមកតបកខ្មុំនៅលើកស្ដុកគេគាត់មើលឃើញថាប្រកែមែនគេផ្លាត់មួយអីចេះដប់មិនស្មើប្រសពមួយគាត់រកឃើញហើយខ្ញុំដើរទៅមុនគាត់វាក្បាលងាករួមឃើញសោះហើយបានខ្មុំនឹងអូខេបាយបាយឥឡូវយើងរៀបចំចេញទៅផ្ទះហើយនេះអស់គ្នាគេថាមួយយប់កន្លងមកអត់មានបញ្ហាអីកើតឡើងទេហើយមិញម្ចាស់ផ្ទះគេមកទៀតគេមកគេថាដេកនឹងអត់ខ្លាចទេអីនេះភ្នៅមកជាគាត់ភ្នៅម៉ែក្មេងគាត់ហើយភ្នៅនឹងប្រហែលជាអត់ទាន់គ្រប់3ឆ្នាំអត់ឲ្យឃើញមានពូនមានអីចឹងណាខ្ញុំមានដឹងថាភ្នៅខ្មោចណាមានបាសង្កេតមើលតែម្ចាស់ផ្ទះគេមកគេថាភ្នៅខ្មោចនេះដាក់នេះសុទ្ធតែអិតតែគេកប់ខ្មោចទៅថ្មីថ្មីទាន់គ្រប់3ឆ្នាំផងប៉ុន្តែយុមិនអត់អីអត់មានអ្វីកាត់ឡើងអូខេនេះវីដេអូនឹងក៏មានអីតែប៉ុណ្្នឹងទេហើយខ្ញុំរៀបលាបាយបាយជួបគ្នាវីដេអូក្រោយ See you again